ជារឿងងាយងាយអស់សម្រាប់យើងធ្វើនៅពេលព្រឹកប៉ុន្តែគឺអត់ខ្លាំងទេគឺបាក់សាមញ្ញអញ្ចឹងសម្រាប់ថ្ងៃនេះអ្នកខ្ញុំធ្វើបទបង្ហាញតាក់ទងជាមួយនឹងផលិតផលទាំងពីរមុខនេះគឺរួចជាស្រេចហើយហើយនៅក្នុងនេះផងដែរតម្លៃយ៉ាងពិសេសមួយ15ដុល្លារ2 20ដុល្លារប៉ុន្តែបងប្អូនជ្រើសរើសយកផលិតផលផ្សេងៗទៀតយើងនៅបូកបញ្ចូលគ្នាបងប្អូនទិញចាប់ពី3ប្រអប់ឡើងទៅគឺយើងយកសម្បីដុល្លារតាមកាក់មកបូកប
Thank you.